ក្មេងយុវជនច្រើនគឺម្ដុំនោះគឺសបោផ្ទះតូចបាទនៅក្នុងចំណោមជនសោកអ្នកខាងលើនោះគឺមានស្ត្រីជាជនជាតិវៀតណាមចំនួន3នាក់ជាជនអន្តរប្រវេសន៍ខុសច្បាប់ទៀតឥឡូវនគរបាលកំពុងតែបំពេញបែបបទដើម្បីបញ្ជូនទៅកាន់ប្រទេសរបស់គេវិញទៀតបាទហើយលោកឆាយរងលោកជានាយការិយាល័យប្រឆាំងគ្រឿងញៀនប្រកបមកតកបាទអាយគឺ3ក្រាមជាងទូរស័ព្ទដៃ7គ្រឿងម៉ូតូ3ខ្សែរងរងចាំការរៀបចំដាក់បន្ទុកអីផ្សេងផ្សេងបន្តបន្តទៀតនិងស្វែងរកមេខ្លោងបន្តក្នុងការចែកចាយគ្រឿងញៀនខាងលើបាទគេចែកចាយមិនប្រើប្រាស់ទេចែកចាយផងប្រើប្រាស់ផងអូរួមគ្នារងបើថាប្រើប្រាស់តែប្រើប្រាស់តែមួយមុខគត់ទេវាគេចាត់ទុកថាជាជនរងគ្រោះសិនហើយគេនឹងឲ្យទៅផ្ដាច់ហើយបើសិនជាក្នុងករណីដែលមិនផ្ដាច់បានគេផ្ដន់ទីតូដាក់ពន្ធនាគារហ្នឹងណាប៉ុន្តែបើយើងចែកចាយផងអញ្ចឹងវាចូលអាបត់ល្មើសចែកចាយរក្សាទុកបញ្ជូនដោយខុសច្បាប់នៅសារធាតុញៀនមានត្រា40ច្បាប់គ្រឿងញៀនឆ្នាំ2012